ថ្ងៃនេះយើងបន្តគារណីតីកាឡាប៉ុន្តែលើកនេះតីកាឡាស្ថិតនៅចន្លោះខ្សែកោងទាំងពីរយើងមើលនេះយើងមានខ្សែកោងពីរខ្សែកោងពីរនេះជាអនុគមអនុគមទី1អនុគម F អនុគម J អនុគម2នេះអនុគម2ខ្សែកោងឥឡូវយើងមើលខ្សែកោងវាខ្សែកោងវាខ្សែកោងវាមើលនេះខ្សែកោងយ៉ាងម៉េចបើយើងមើល F ជាបន្ទាត់នេះជាបន្ទាត់គួរណាតាមផ្នែកទី9ណាជាគួរបន្ទាត់នេះត្រង់លំបន្ទាត់នេះកាត់តាមគោលអូដល់នេះប៉ារ៉ាបូលនេះជេនេះបន្ទាត់នេះបន្ទាត់នេះអញ្ចឹងយើងមើល F ណាវាអនុគម F អនុគម F បន្ទាត់ណាបន្ទាត់បន្ទាត់នៅលើអនុគម C អនុគម C ណានេះគំសេនៅកោអញ្ចឹងខ្សែកោខ្សែកោនៅចន្លោះខណ្ឌនៅចន្លោះនៅចន្លោះបន្ទាត់នឹងប៉ារ៉ាបូលខ្សែកោនេះតីកាឡាតីកាឡាទី1នេះតីកាឡានេះតីកាឡានេះណាចាប់តំណឹងចាប់តំណឹងចាប់តំណឹងយើងឃើញថាខ្សែកោទាំងពីរនេះកាត់គ្នាកាត់គ្នាប្រសពគ្នាពីរចំណុចប្រសពត្រង់ណាយើងមើលនេះជានេះនេះដើម្បីរកប្រសពគេយកខ្សែកោនេះណាសម័យកាអនុគមប៉ារ៉ាបូលនេះស្មើនឹងអនុគមនេះគេឲ្យស្មើគ្នាដើម្បីរកអាប់ស៊ីសដល់យើងទាញទៅគេឃើញណាគឺ x ស្មើនឹង0 x ស្មើនឹង2 x ស្មើនឹង0 x ស្មើនឹង2មានន័យថានេះគេតម្លាក់មកយកប្រសពតាមនេះ x ស្មើនឹង x ស្មើនឹង2អញ្ចឹងខ្ញុំគិតថាអញ្ចេះចង់រកខ្សែកោនេះឥឡូវគេអុយគេអូតីកាឡាខណ្ឌដោយខ្សែកោងទាំងពីរខ្ញុំថានេះងាយទេបើខ្ញុំគិតថាអញ្ចឹងខ្ញុំបើខ្ញុំយកមួយមួយយកមកដកអត់មកដល់ខ្ញុំមិញលើកមុនយើងរៀនតែមួយទេខណ្ឌមួយទេអត់មានខណ្ឌពីរខណ្ឌតែមួយទេលើកនេះក៏ខណ្ឌពីរឥឡូវអត់មកដល់ខណ្ឌមួយចុះខណ្ឌបន្ទាត់បន្ទាត់ខ្ញុំហៅតែបន្ទាត់ហ្នឹងហៅសរុបតីកាឡាធំនេះនេះខណ្ឌហូបយកអតីកាឡាមួយសិនយកអាទី1យកធំនេះរកបានហើយតបមកខ្ញុំមកផ្ទៃកាឡាខណ្ឌដែរប៉ារ៉ាបូលអាទូចនេះតាមនេះតាមនេះនេះជាឡោះអាទូចនេះហើយខ្ញុំយកអាធំដកអាទូចនេះគឺផ្ទៃកាឡាហ្នឹងផ្ទៃកាឡាចន្លោះហ្នឹងគ្រូបញ្ជាក់ទៀតចង់រោនៅចន្លោះហ្នឹងចង់រោចន្លោះខ្ញុំយកអាខណ្ឌដោយ fx ពួក fx ទៅធំនៅលើរកបានវាហើយដើម្បីរោនេះរោព្រីមីទីវហ្នឹងមករោរបស់វាមួយមួយហ្នឹងទៅអរហូសេម្ដងដើម្បីហូសេពួកអាសេវាទូចផ្ទៃកាឡាផ្នែកវាទូចខ្ញុំរកព្រីមីទីវមកខ្ញុំរកផ្ទៃកាឡាមកបានខ្ញុំធ្វើផោដកមកខ្ញុំនឹងឃើញផ្ទៃកាឡានឹងជាប្រខាំងឥឡូវខ្ញុំរកតាមវិធីនេះរបៀបទី1គឺរកអញ្ចឹងយកអាធំដកអាទូចណែខណ្ឌដោយអានេះរកផ្ទៃខណ្ឌនេះចង់រកផ្ទៃខណ្ឌហ្នឹងរកអង្គតិការ៉ាល់ហ្នឹងមកនេះអង្គតិការ៉ាល់ហ្នឹងណារកមកដើម្បីរកអង្គតិការ៉ាល់ព្រីមីទីវវាងាយទេព្រីមីទីវងាយទេចឹងគារណីផលដកមកនេះគារណីមកនេះ f.h0 2នេះជំនួសចូលទៅ2គេ4 4លើ2 0ចូលដល់វា0ចឹង2 2សង់ទីម៉ែត្រការ៉េបើសិនជាមកឯកតាជាសង់ទីម៉ែត្របានមួយទុកសិនបានមួយទុកសិនឥឡូវ s.d ខណ្ឌដោយប៉ារ៉ាបូលនេះចឹងហូបអង្គតិការ៉ាល់ហ្នឹងបងនេះខណ្ឌដោយហ្នឹងគារណីមកនេះ primitive នេះមិនចឹងនេះx3 លើ3មក
ព្រីមទីវ៉ាគេអានេះតម្លៃវាមកគេអានេះតម្លៃវាមកនេះ2ជំនួសចូលទៅ8ឬ6 0អានេះសំទោសអានេះវា0ណា8វា0វាកន្លែង0 0ជំនួសចូលទៅវា0ជំនួសទៅគឺប៉ុណ្ណាអញ្ចឹងយើងមានតម្លៃ2នេះខណ្ឌដោយ S វាប៉ុណ្ណេះខណ្ឌដោយ Z ប៉ុណ្ណឹងអាខណ្ឌដោយ S វា2អានេះ1ជាងដកទៅ2ដក1ជាងនៅសល់អត់ដល់1ទេអញ្ចឹងផ្ទៃនៅចន្លោះហ្នឹងយក2ដកទៅគឺ2លើ3អញ្ចឹងលទ្ធផលគឺ2លើ3អត់ដល់1សង់ទីម៉ែត្រការ៉េទេអត់ដល់1សង់ទីម៉ែត្រការ៉េទេអញ្ចឹងផ្ទៃកាឡាវាគឺបើសិនជាគេជាសង់ទីម៉ែត្រអីតាជាសង់ទីម៉ែត្រការ៉េណាខ្ញុំសន្មត់ថាសង់ទីម៉ែត្រការ៉េជាសង់ទីម៉ែត្រការ៉េអញ្ចឹងរបៀបរកគឺយកអាធំដកអាទូចយើងរកកាលណាតៃកាឡានៅចន្លោះអនុគម2គឺរោ11អូអនុគម1ទី1ដកអនុគមទី2យកអាតៃដែលខណ្ឌដោយអនុគម S ដកតៃដែលខណ្ឌអនុគម Z គឺយើងឃើញអញ្ចឹងនេះរបៀបទី1ចុះរបៀបទី2របៀបទី2មិនបាច់ធ្វើវេអញ្ចឹងទេគឺសរុបតែម្ដងទៅគឺយកអនុគម F ដកអនុគម Z ណាណែអនុគមផលដកអនុគមនេះរោ primitive ហ្នឹងណែគេណារោ primitive វាមកបានព្រីមីទីវហើយនេះធ្វើដកដល់វាទៅ0ទៅ2ដកមកធ្វើលទ្ធផលដូចតែគ្នានេះគឺដើម្បីរោអង់ទេក្រាលនៃអង់ដើម្បីរោផ្ទៃកាឡាដែលខណ្ឌដោយអនុគម2ទី1យើងធ្វើអីទី1ធ្វើអីទី1យើងអត់មានរោធំអានេះរោតាមនេះវែងទី1យើងយកអនុគម F ដល់ Z យក Z ដល់ F ក៏បានដែរយក Z ដល់ F ក៏បានបើយើងអត់ដឹងអាណានៅពីលើវាក៏អត់មកយើងអត់ដឹងគូខ្សែកោងបើយើងគូខ្សែកោងយើងដឹងថានៅពីលើពីលើយើងយក F ដល់ C អត់ប្រមាយើងអត់ដឹងយើងយកអាមួយណាក៏បានដែរយកអាណាដល់អាណាក៏បានដែរក៏ថាអញ្ចេះបើសិនយើងយកអាធំដល់អាទូចលទ្ធផលវាឃើញវិជ្ជមានតែបើសិនយកអាទូចដល់អាធំលទ្ធផលឃើញអវិជ្ជមានតែដល់បរិមាណវាដូចតែគ្នាទេគឺ F ដល់ C ហូព្រីមីទីវគេអានីផលដកដល់ឃើញបើសិនជាF ធំយើងដកទៅវាឃើញវិជ្ជមានបើយក Z ដក F ឃើញដូចគ្នាដែរនេះសាធើដែរដូចគ្នាដែរគ្រាន់តែតម្លៃចេញមកវាដក2លើ3តែយើងកុំខ្វល់យើងយកតែបរិមាណបានយកបើឃើញដកនៅតែយើងយក2ដក2លើ3ដែរអញ្ចឹងខ្ញុំសូមឲ្យសិស្សគារណីដោយយក Z ដក F មកឃើញមិនឃើញលទ្ធផលឃើញដក2លើ3មកបាទឃើញដូចគ្នាទេមិនបាច់ចាំបាច់F ដល់ Z ដែរគឺយក Z ដល់ F ក៏ឃើញលទ្ធផលដូចគ្នាដែរអញ្ចឹងរបៀបរោតៃកាឡានៅចន្លោះខ្សែកោង2យើងទី1ធ្វើផលដកអនុគម2សិនហើយរោ primitive នៃរោ primitive ផលដកហ្នឹងហើយគេអានាតម្លៃវាទៅនឹងឃើញហើយអញ្ចឹងសរុបឡើងវិញដើម្បីគេអានាតៃកាឡាដែលនៅចន្លោះអនុគម2យើងធ្វើផលដកអនុគមហើយគេអានេះអង្គនៃក្រាននៃផលដកអនុគមទៅយើងនឹងឃើញលទ្ធផលនឹងហើយ